បាទជំរាបសួរបាទជួបគ្នាទៀតហើយជាមួយ Suchit Learning បាទថ្ងៃនេះ Suchit Learning នឹងបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ Microsoft Excel for free បាទអញ្ចឹងតើការប្រើប្រាស់ Microsoft Excel for free នេះតើត្រូវធ្វើដូចម្តេចបាទអញ្ចឹងយើងនឹងមើលនៅពេលបន្តិចទៀតនេះបាទសម្រាប់ពុកម៉ែបងប្អូនដែលទើបតែនឹងចូល view ក្រោយៗបាទកុំភ្លេចជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗទៀតនៅពេលអនាគតបាទពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតបាទនៅ link ខាងក្រោមវីដេអូរបស់ខ្ញុំគឺខ្ញុំមានដាក់ link សម្រាប់ពុកម៉ែបងប្អូនចូលមើលវីដេអូផ្សេងៗទៀតទាក់ទងទៅនឹងកុំព្យូទ័រឬក៏ Microsoft Word Excel PowerPoint ជាដើមបាទអញ្ចឹងកុំចាំយូរតោះយើងចូលទៅមើលទាំងអស់គ្នាតើការប្រើប្រាស់ Microsoft Excel for free ឥតគិតថ្លៃហើយមិនចាំបាច់តម្លើងតើយើងត្រូវធ្វើដូចម្តេចតោះយើងចូលទៅមើលក្នុងកុំព្យូទ័រទាំងអស់គ្នាបាទសួស្តីអ្នកនរគ្នាបាទឥឡូវយើងនៅក្នុងកុំព្យូទ័របាទវីដេអូនេះគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ Microsoft Excel for free បាទអត់គិតលុយនោះទេបាទអ្នកនរគ្នាបាទ Excel ដែលមាននៅលើកុំព្យូទ័រនេះគឺត្រូវការដំឡើងអញ្ចឹងយើងវីដេអូមួយនេះគឺបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ Microsoft Excel ដោយមិនចាំបាច់ដំឡើងនៅ software ណាមួយនោះទេបាទអញ្ចឹងយើងកុំចាំយូរយើងចូលទៅមើលទាំងអស់គ្នាបាទអញ្ចឹងដើម្បីប្រើប្រាស់ Excel ដោយឥតគិតថ្លៃបានអ្នកនរគ្នាទី1គឺត្រូវតែមានអ៊ីនធឺណិតបាទវាអត់អីទេអ៊ីនធឺណិតឥឡូវគឺមានសម្បូរបែបនៅកន្លែងផ្សេងតែទាំងអស់បាទអញ្ចឹងដើម្បីទទួលបាននៅ Microsoft Excel free អ្នកនរគ្នាចូលទៅកាន់ browser បាទអ្នកនរគ្នាចូលទៅកាន់ browser ណាមួយបាទបន្ទាប់មកអ្នកនរគ្នាចូលទៅកាន់ Google បាទបន្ទាប់មកអ្នកនរគ្នាបាទខ្ញុំធ្វើលឿនបន្តិចដើម្បីកុំឲ្យយូរពេកពុកម៉ែបងប្អូនធុញបាទអញ្ចឹងដើម្បីបាន Microsoft Excel free អ្នកនរចូលទៅកាន់ Google ដូចមិញហ្នឹងបន្ទាប់មកអ្នកនរគ្នាមកកន្លែង search នេះអ្នកនរគ្នាវាយពាក្យថា office.com បន្ទាប់មកអ្នកនរគ្នាចុចពាក្យថា office.com ហ្នឹងទៅបាទកន្លែងហ្នឹងគឺបាទឥឡូវចូលមកហើយគឺ office.com បាទមួយនេះគឺ office.com បាទដើម្បីប្រើប្រាស់ free បាទអញ្ចឹងកន្លែងហ្នឹងគឺអាស្រ័យលើអ៊ីនធឺណិតរបស់ពុកម៉ែបងប្អូនបើអ៊ីនធឺណិតលឿនគឺវាដាក់លឿនប៉ុន្តែនេះជាអ៊ីនធឺណិតទូរស័ព្ទបាទទូរស័ព្ទរបស់ខ្ញុំអញ្ចឹងវា slow ហើយណាមួយនៅតំបន់ខ្ញុំអ៊ីនធឺណិត slow ផងដែរបាទសួស្តីអ្នកនរគ្នាបាទពេលបើកមកវាចេញបែបនេះបាទអ្នកនរគ្នាអាចធ្វើការបង្កើត account មួយបានពេលអ្នកនរគ្នាបាទអ្នកនរគ្នាអាចបង្កើត account មួយសម្រាប់ Microsoft Office ហ្នឹងបាទនេះគឺជា account របស់ខ្ញុំដែលខ្ញុំបានបង្កើតរួចហើយបាទអ្នកនរគ្នាចង់មើលថាបង្កើតមិនអ្នកនរគ្នាចូលមើលវីដេអូខ្ញុំមួយមុនគឺការប្រើប្រាស់ Microsoft for free បាទការប្រើប្រាស់ Microsoft ឥតគិតថ្លៃបាទនេះគឺខ្ញុំមានបង្កើតរួចហើយបាទអ្នកនរគ្នាអាចចូលមើលវីដេអូមួយទៀតបាទឥឡូវខ្ញុំចុចនេះ account របស់ខ្ញុំនេះបាទខ្ញុំបានកើតរួចហើយខ្ញុំចុច sign in បាទខ្ញុំចុច sign in គឺ password ខ្ញុំធ្លាប់ដាក់វាចាំខ្ញុំចុច sign in តែម្ដងបាទបន្ទាប់មកខ្ញុំយកពាក្យថា yes ឬក៏ no បានដែរអត់អីទេកន្លែងហ្នឹងបាទបន្ទាប់ពីអ្នកគ្នា sign in account របស់យើងចូលហើយបាទនេះហើយគឺជា Microsoft របស់យើងអាចប្រើប្រាស់ Excel for free នៅក្នុងនេះបាទអ្នកគ្នាអាចប្រើប្រាស់ Excel for free នៅក្នុងនេះបាទគេដាក់ពាក្យថា free បាទអត់គិតថ្លៃទេបាទខណៈមានអ៊ីនធឺណិតមកអាចប្រើប្រាស់បានបាទនេះគឺជា Excel for free បាទអ្នកគ្នាចុចលើ Excel នឹងមកបាទបន្ទាប់ពីចុចលើ Excel មកវាចេញបែបនេះឯងអ្នកនរគ្នាគឺចេញប្រឡែងចេញលក្ខណៈដូច Excel យើងធម្មតាដែរហើយមាន template ផ្សេងទៀតបាទយើងយកពីnew blank workbook មួយមកបាទអញ្ចឹងវាលឿនឬយឺតអាស្រ័យទៅលើអ៊ីនធឺណិតរបស់ពុកម៉ែបងប្អូនបាទនេះអ៊ីនធឺណិតរបស់ខ្ញុំទូរស័ព្ទបាទឥឡូវវាចេញមកហើយបាទគឺដូច Excel បាទអ្នកនរគ្នាអាចប្រើប្រាស់បាន free ឥតគិតថ្លៃអ្នកនរគ្នាបាទអាចប្រើប្រាស់បានអ្នកនរគ្នាអាចដូរ font អ្នកនរគ្នាមាន file មាន home អីអាច export ចេញអ្នកនរគ្នាយើងមានអាច export ចេញឯកសារហ្នឹងយើងអាច save អីបានដូចគ្នាបាទនៅកន្លែងនេះគឺមាន insert មាន draw មានរូបភាពអីផ្សេងមានការរៀបចំกระดาษ
bà miền formula miềnรูปมนต์ไอ้โดยแต่គ្នាបាទគឺមានរូបមន្តនៅទីនេះមាន orange មានរូបមន្តផ្សេងៗអ្នកនេះអាចកណនានៅនេះបានដូចគ្នាបាទអ្នកនេះគ្រាន់តែវាយសញ្ញាស្មើមកបាទនេះគឺជា Excel for free បាទអ្នកនេះអាចប្រើប្រាស់ដោយឥតគិតថ្លៃបាទអ្នកនេះគ្រាន់តែបង្កើតនៅ account Google មួយមកនេះ account Microsoft មួយមកដើម្បីបង្កើត account Microsoft ហ្នឹងគឺវីដេអូមុនគឺខ្ញុំដូចបានធ្វើរួចហើយអ្នកនេះអាចចូលមើលបានបាទអញ្ចឹង Excel នេះយើងអាចធ្វើការគណនាបានបាទមានរូបមន្តដែលអ្នកនេះអាចធ្វើការនៅកន្លែងនេះបានបាទអ្នកនេះអត់មានអីពិបាកទេអ្នកនេះទីហោមកកន្លែងនេះលេខ2កន្លែងនេះលេខ3កន្លែងនេះលេខ4កន្លែងនេះលេខ5 voice sample បាទឥឡូវខ្ញុំដាក់អញ្ចឹងនៅក្នុង Excel គឺដូចតែគ្នាទេទាំង Excel ដែលយើងតម្លើងនិងអត់តម្លើង for free នេះអ្នកនេះចុចស្មើបន្ទាប់មកអ្នកនេះចុចពីថា sum អ្នកនេះបើកវងកញ្ចក់ number 1 and number 2 អ្នកនេះ select មកបន្ទាប់មកអ្នកនេះបិទវងកញ្ចក់ធ្វើមកចុច enter ចម្លើយគឺ11បាទឃើញអត់អ្នកនេះបាទយើងអាចប្រើប្រាស់រូបមន្តបានយើងអាចធ្វើការគណនាបានយើងអាចធ្វើតារាងបានបាទនៅក្នុង Excel for free នេះបាទអ្នកនេះបាទនេះគឺជា Excel for free ដែលអ្នកនេះអាចធ្វើការបានដោយឥតគិតថ្លៃដោយកន្លែងការងារពុកម៉ែបងប្អូនមានអ៊ីនធឺណិតយើងអាចប្រើប្រាស់បានវា free តែម្ដងឬក៏អ៊ីនធឺណិតទូរស័ព្ទរបស់ពុកម៉ែបងប្អូនក៏បានព្រោះនេះជាអ៊ីនធឺណិតទូរស័ព្ទរបស់ខ្ញុំបាទវារៀងយឺតបន្តិចបាទបើសិនជាអ៊ីនធឺណិតផ្សេងទៀតប្រហែលជាលឿនបាទអញ្ចឹងយើងអាចប្រើប្រាស់គណនាបានធ្វើឯកសារបានដោយឥតគិតថ្លៃហើយឯកសារទាំងអស់នោះគឺវា save ជាប់ដោយអូតូទៅលើ OneDrive ដែលវាប្រើជាមួយនឹង account តែមួយជាមួយនឹង account របស់ Microsoft ដែលយើងបង្កើតនៅ Microsoft ដែលយើងចូលទៅប្រើនេះឯងបាទអញ្ចឹងវាអត់មានអីពិបាកទេសម្រាប់ពុកម៉ែបងប្អូនអរគ្នាពុកម៉ែបងប្អូនមើលនេះថាតើវាស្រួលយ៉ាងណាវាអាចប្រើប្រាស់បានពីបូកផ្សំអីអីបានដូចគ្នាអ្នកនរគ្នាមាន home បាទបន្ទាប់ពីធ្វើហើយអ្នកនរគ្នាអាច save as វាទុកបាទអ្នកនរគ្នាចុច save as នឹងមកតើវាមានអ្វីប្លែកអ្នកនរគ្នាចុចមក save as យើងអាចមាន download វាបាទ download copy ទៅជា Excel របស់យើងបាទឬក៏យើង save as ផ្សេងទៀតទៅក្នុង OneDrive បាទនេះគឺវាជាងាយស្រួលសម្រាប់ពុកម៉ែបងប្អូនដែលអាចប្រើប្រាស់ Excel បាន for free នៅលើអ៊ីនធឺណិតដោយមិនចាំបាច់ដំឡើង any software យើងអាចយើងមិនបាច់ចាំដំឡើងនៅកម្មវិធីរបស់ Excel នោះទេបាទយ៉ាងមិនឆាប់ពុកម៉ែបងប្អូនអរគ្នាការប្រើប្រាស់ Microsoft Excel for free បាទវាអត់មានអីពិបាកទេអ្នកនរគ្រាន់តែមានអ៊ីនធឺណិតហើយអ្នកនរគ្នាដើម្បីបង្កើត account Microsoft អ្នកនរអាចមើលវីដេអូមុនបានបាទអត់មានអីពិបាកទេបង្កើតតាម step គេនឹងទៅបាទវីដេអូការប្រើប្រាស់ Microsoft for free របស់ខ្ញុំនៅក្នុង link description បាទអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះនឹងសំខាន់សម្រាប់ពុកម៉ែបងប្អូនអរគ្នាហើយនឹងមានប្រយោជន៍បាទខ្ញុំសង្ឃឹមថានឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា